ធ្វើឲ្យបុរសនឹងហៅថាគេងទៅមានហេតុកម្មទី1គឺដោយសារគាត់មានជំងឺមួយគេថាជំងឺ stress អញ្ចឹងបុរសកាលណាមានជំងឺ stress ដូចថាពិបាកចិត្តខ្វល់ខ្វាយមិនចង់ចេញទៅណានៅតែក្នុងកន្ទប់ឬក៏នៅតែម្នាក់ឯងរបៀបឯកោឬក៏អាចគេថា isolate អីចឹងណាអញ្ចឹងករណីហ្នឹងក៏អាចជាមូលហេតុធ្វើឲ្យបុរសហ្នឹងចេញហូរទឹកកាមដែរប៉ុន្តែលក្ខណៈនៃការដែលហូរទឹកកាមហ្នឹងទី1កាលណាហូរទឹកកាមជាសញ្ញាមួយគេហៅថាសរីរាង្គប្រដាប់បន្តពូជរបស់បុរសហ្នឹងគឺមានមុខងារល្អត្រឹមត្រូវបាទបានន័យថាសរីរាង្គរបស់គាត់ហ្នឹងតាំងពីអរម៉ូនតាំងពីអវយវៈភេទតាំងពីទំហំតាំងពីអរម៉ូននេះបានន័យថាគឺគាត់មានលក្ខណៈគ្រប់គ្រាន់ប៉ុន្តែទី2គឺចង្ការអាចគាត់មានជំងឺមួយគេថាកើតជំងឺគេថាជំងឺឆ្កួតជ្រូកគេថា epilepsy ប៉ុន្តែគាត់ប្រើថ្នាំគាត់ប្រើថ្នាំហ្នឹងទៅផលរំខានថ្នាំហ្នឹងវាអាចធ្វើឲ្យចេញទឹកកាមដែរប៉ុន្តែបើសិនជាយើងឈប់ប្រើថ្នាំហ្នឹងក៏វាបាត់ទៅវិញដែរអញ្ចឹងណាមួយទៀតទី3គឺបណ្ដាលមកពីគាត់គេថាសុបិនចេញទឹកកាមណាពាក្យបច្ចេកទេសគេហៅ wet dream wet dream ហ្នឹងបានន័យថាជាពិសេសគឺវ័យគេថាវ័យក្មេងៗវ័យជំទង់អីចឹងទៅអាហ្នឹងកាលណាសុបិនចេញទឹកកាមអញ្ចឹងបានន័យថាសរីរាង្គអវយវៈភេទរបស់គាត់បានន័យថាមានមុខងារល្អណាបានន័យថាពេញពេញវ័យឬក៏បញ្ជាក់អំពីមុខងារសរីរាង្គបន្តពូជរបស់គាត់ល្អបាទមួយទៀតអាចជាមូលហេតុដែរគឺដោយសារពេលថ្ងៃនេះគាត់មានអារម្មណ៍ដូចថាអារម្មណ៍ខ្លាំងក្លាទៅលើដៃគូទៅលើអារម្មណ៍ផ្លូវភេទឬក៏ដូចថាគាត់ពេលខ្លះគាត់មើលរឿងមើលអីអញ្ចឹងណាបាទប្រព័ន្ធ social media ផ្សេងៗអញ្ចឹងទៅធ្វើឲ្យគាត់មានអារម្មណ៍ពីថ្ងៃអញ្ចឹងទៅដល់ពេលគាត់គេងទៅអាហ្នឹងក៏អាចធ្វើឲ្យការហូរទឹកកាមចេញមកដែរបាទដូច្នេះវិធីដើម្បីកុំឲ្យមានការហូរចេញទឹកកាមហ្នឹងដោយឯងហ្នឹងទី1គឺយើងត្រូវតែព្យាយាមកុំឲ្យមានបញ្ហា stress ទី2គឺយើងជៀសវាងកុំគេថាមើលមើលវីដេអូមើលរឿងអីស្អីដែលជារំញោចផ្លូវភេទខ្លាំងពីថ្ងៃអញ្ចឹងទៅវាអាចធ្វើឲ្យគាត់នៅពេលយប់គាត់គេងគាត់អីចឹងទៅវាអាចមានអារម្មណ៍ទៅវាអាចចេញអញ្ចឹងទី3គឺថាយើងត្រូវតែឆ្លៀតពេលហាត់ប្រាណណាហាត់ប្រាណដើម្បីរងាប់ចិត្តយើងនឹងកុំឲ្យវាមានបញ្ហាហើយធ្វើឲ្យមានសុខភាពល្អបាទហើយហាត់ប្រាណដែលល្អគឺគេឲ្យហាត់ប្រាណរបៀប yoga អញ្ចឹងដូចថាហាត់របៀបជាលើកជើងទៅដើម្បីឲ្យប្រព័ន្ធសាច់ដុំត្រគាកហ្នឹងគឺរឹងមាំអាចcontrol អាចត្រួតគ្រប់គ្រងទៅលើប្រព័ន្ធសាច់ដុំរបស់ប្រដាប់ភេទបានបាទហើយមួយទៀតគឺថាបើសិនជាមានដូចថាចង់នោមពេលមានអារម្មណ៍ចង់នោមគឺត្រូវតែទៅនោមភ្លាមហ្មងគេឲ្យទប់ទេណាអាហ្នឹងគឺជាវិធីមួយដើម្បីជួយយើងដែរបាទ តើតើជាមួយបញ្ហានេះតើវ័យប្រភេទណាដែរដែលជួបបញ្ហានឹងច្រើនជាងគេលោកគ្រូ បាទវ័យដែលយើងច្រើនជួបញឹកញាប់គឺជាគេថាក្នុងស្រទាប់យុវវ័យបាទគឺជាវ័យដែលកំពុងពេញលូតលាស់ទាំងប្រព័ន្ធបន្តពូជទាំងអរម៉ូនជាពិសេសវ័យដែលថាចាប់ពីការស្រទាប់យុវវ័យយុវវ័យអាចពី13 14រហូតដល់25អញ្ចឹងណាអញ្ចឹងគឺថាព្រោះយមន័យទៅតាមយុវវ័យគឺវាមានច្រើនណាវាមានវ័យជំទង់យុវវ័យប៉ុន្តែអាចត្រឹមតែ25ទេណា25ចុះក្រោមហ្នឹងគឺជាវ័យដែលគេថាវ័យយុវវ័យអញ្ចឹងវ័យហ្នឹងគឺជាវ័យដែលឆាប់ជួបការរំញោចផ្លូវភេទតាមរយៈការមើលតាមរយៈការស្ដាប់តាមរយៈការតាក់ទងគ្នាអីហ្នឹងជាដើមបាទ បាទបាទលោកគ្រូចង់បន្ថែមមួយទៀតដែរលោកគ្រូតាក់ទងជាមួយនឹងបញ្ហានេះតើបើគាត់ជាស្ត្រីតើគាត់មានបញ្ហានឹងកើតឡើងទេលោកគ្រូ បើស្ត្រីគឺគ្រាន់តែមានអារម្មណ៍ផ្លូវភេទគឺជាការរំញោចជាការ ដាស់អារម្មណ៍របស់គាត់ទេប៉ុន្តែមិនមិនអឺដែលហៀតកាមទេពីព្រោះស្ត្រីគឺមិនមែនគេហៅថាចេញទឹកកាមទេគ្រាន់តែជាការបញ្ចេញនៅទឹករំអិលណាទឹករំអិលផ្លូវភេទចំណែកឯបុរសបានថាបញ្ចេញទឹកកាមដែលគេហៅថា ejaculation ណាស្ត្រីគ្រាន់តែមានការរំជើបរំជួលហើយមានការដូចថាបញ្ចេញនៅទឹករំអិលដែលគេហៅថាទឹកអារម្មណ៍ផ្លូវភេទតែប៉ុណ្្នឹងឯងបាទ។ បាទបាទលោកគ្រូអរគុណច្រើនលោកគ្រូ បាទ សម្រាប់ អរគុណច្រើន ការបកស្រាយយ៉ាងក្បោះក្បាយ SP Clinic ដៃគូបង្កើតក្តីសុខសុភមង្គលបែបធម្មជាតិ Mother of Natural Fertility Care។